ូនបងអូនព្រោះព្រោះចាកូនចាំមើលឲ្យបងអូនព្រោះឡាយចាស់អ្នកព្រមចាតារស្មីកូនចានៅអូស្ត្រាលីចាជាដំបងសូមគោរពជំរាបសួរអ្នកគ្រូសូមគោរពអ្នកមាស្ការចំពោះប្រគំចាស់គ្រប់ព្រះអង្គនិងគោរពជំរាបសួរដល់ម៉ាអ៊ំព្រមទាំងបងក្នុងគ្រប់ទាំងអស់ចាអរគុណចឹងកូនសូមចាប់ផ្ដើមតែម្ដងគ្រូចាចាអញ្ជើញចាថ្ងៃដំសំអំទីរនអ្នកគ្រូតោះតោះមិនអីរឹកចង់ភ័យមែនអ្នកគ្រូភ័យតោះតើភ័យអីថ្ងៃដំ5កើតខែអាសាកាយចិនសំអាងក្រាបវន្ទាឈួងអែត្រៃរត់ដោយសន្ធាអសលហង្គបូជាជាចិនជ្រះថ្លាបូជាធ្វើទៀនរាំងសាសើបានកាន់ផ្ដាញ់ផ្ដើតាំងចន្ទាព្រមលឹកនឹងគុណព្រះសម្មាហើយប្រំប្រកាសូលក្ខណៈមួយថ្ងៃព្រះអង្គចង់តាំងគូក្នុងដីបវលអន់អង្គពីអង្គពីនេះព្រមចាំងធរត្រៃកូនបីសំដែងធដប្រចាំងធមចាំងកពវតនឹងសូនបួនស្ថាបនាសងមងរងបានបានចិនស្លូតក្នុងសាំងស្នាប្រាំត្រង់សំដែងយ៉ាងមៀងកាន់កាន់ផ្ដាញ់នាងព្រះបិតាតែយ៉ាងមៀងកាន់ផ្ដាញ់ដែរញ៉ាងព្រះបិតាជ្រះថ្លាចិត្តហើយទាំង5នេះក៏បន្តីចាស្មោតតេតោងជាមួយនឹងក្នុងខែអាសត្វហបូជាចាហើយយកបុតកំណាបអឺញីឲ្យក្មេងៗគាត់អឺបុតទី7ចាក្នុងសាំងញីឲ្យគាត់ក្មេងៗចំនួនក្រោយគាត់បានស្ដាប់ទៅគាត់អឺរៀនតាមចាសលេងមនីរស្មីនៅអូស្ត្រាលីចាព្រះសង្ឃក្នុងពុនទេសាសនាគង់ចាំវសា3ខែជាប់3ខែតាំងចិត្តដោយសន្ធីបដិបានបូជាគាត់ទៅបង្រៀនណាគាត់ចាប់បានលឿនមានអានិសង3ញោមម៉ាកណារកូនលៀមភពជាទ្រមទាំងថាណតិនអាសលហង្គបូជាចាអរគុណគ្រូស្លូប្រូឡើងសតុនម៉ណីចាទឹកនឹងចូលប៉ុន្តែស្ដាប់អរហាចាប់បានណាចារហាចាប់បានត្រូវហើយអត់អីទេទាំងអក្សរទេណាសំទោសព្រះចង្ការចង់និយាយថាពីរោះមនីសលេងសតុនហើយទឹកនឹងរៀនប៉ុន្តែរហាចាប់តង់បាន
រហ័សលើកដាក់ត្រូវរហ័សចេះបរហើសំលេងសំលេងហ្នឹងມັນធ្ងន់ទេប៉ុន្តែស្រាលសតុនបរហើចាប្រុសហើយចា 95% ហើយម្នេចាបាន9លានកន្លះភាគរយឧបន្ទុបានច្រើនមែនតើចាដោយសារអីទាំងការលើកដាក់សំឡេងទាំងអក្ខរាវិរុទ្ធទាំងការបង្ហើសំឡេងទាំងការប្រើអឺនគឺបានទាំងអស់ចាមានចំណុចខ្វះខាតតិចមិនជាគួរជាការកត់សម្គាល់ខ្លាំងទេអញ្ចឹងណាតែទៅអញ្ចឹងទៅវាអត់ទៅមានចំណុចខ្វះខាតច្រើនទេអញ្ចឹងយើងអាចចាប់បានស្រួលងាយបានអញ្ចឹងអាចសូត្រនៅអូស្ត្រាលីហ្នឹងទៅថ្ងៃអាសត្វលហៈកបោជីអីអាចសូត្រតាមវត្តបានណាចាចាអត់អីទេអូខេចាប៉ណ្ណឹងចាស់បានពេលរស់ហើយចាអរគុណសំឡេងព្រោះណាសំឡេងស្តៀងបងគុំសុគន្ធាមនុស្សហ្នឹងសំឡេងអាតោះសៃតងចាសំជើញចាតោះបាទជាបងខ្ញុំសាក់សិនមើលចាសាក់សិនអញ្ជើញសាក់សិនចាចាចាបានជាកសលណាស់ទៀនធម្មទៀនឆ្នាំអតិនគរ
សពតិណងធម្មតិណងជានិតិចាធម្មតិឈ្នះអត់ទានតែពួងចានេះតង3ខែតើខ្លះពួកគាត់មានសម្លេងព្រោះតែអត់ទាន់ចេះប្រើប្រាស់លើកដាក់សម្លេងខ្លះគាត់អត់សូវបានតែការបានរៀនការស្ដាប់អឿនចាការស្ដាប់ការលើកដាក់សម្លេងទៅពួកគាត់គ្រាន់បាននៅក្នុងក្រុមនេះចាខ្លះសម្លេងពួកគាត់មិនសូវបានខ្លះបានពិធម្មជាតិចាខ្លះត្រូវការគាត់បានអត់ជោគសលពីអានឹងរឹងភ័យជាងបន្តិចអីរឹងភ័យផងមើលទៅចាតែខ្ញុំភ្លេចបាត់ម៉ូទៀតហើយបាត់ម៉ូតថ្ងៃហ្នឹងភ័យអីមើលទៅភ័យភ័យឲ្យចង់ដាសាទៀតចាភ័យឲ្យរឿងចាប់តាំងរឿងខ្លីកតុយជាម្សិលមិញបន្តិចចាប៉ុន្តែបន្ទុកក៏មិនធ្លាក់ដែរក៏បានជាងពីម្សិលមិញដែរសម្រាប់បានប៉ុន្មាន7លានបន្ទុកឯងថ្ងៃនេះឲ្យ8លានចុះបាត់ 80% សង្កត់ថា 85% ហើយចាអត់អីទេសលេង 85% ហើយចាបាន8លានកន្លះចុះចារឿងខ្លីកតុយបន្តិចនឹងច្រឡំអក្ខរាវិរុទ្ធបន្តិចគំអីអស់តោះតែម្ដងចាអូខេអត់អីទេតោកអត់មានចំណុចខ្វះខាតច្រើនទេអញ្ចឹងអ្នកគ្រូមិនបាច់ចាំបាច់កែតម្រូវអីច្រើនទេណាពូស្ដាប់មើលទៅឃើញថារលូនហើយ 80% ហើយចាត់ទុកថាជាការប្រសាហើយអញ្ចឹងណាចាកូនចាចាតោះអចន្ទល់កំភៃណាតាំងចិត្តប្រយ័ត្នធ្លាក់បន្ទុកអូសុបាយភ័យកូនភ័យអីកំភៃសូមគោរពចាស់ចាស់ព្រះអង្គសូមគោរពបងប្អូនម៉ែម៉ែមានកូនចៅស្មូតច្រាអ្នកគ្រូសំមួយឬពីរមកទុកថ្ងៃដាំ5កើតអូសានកាយឈឺសំបានអត្រាវន្តីខ្ញុំចង់ចូលគោរពជាមួយអ្នកគ្រូបងព្រះត្រៃរំដាចាំចាប់ទៅគូឆាតទៅកូនណាចាSala
ថ្ងៃនេះបង្រៀនពួកគាត់ចាពីបទតកតងជាមួយនឹងថ្ងៃអសលហបូជាចាចាំវាសាបីខែតបអារម្មណ៍ថ្ងៃនេះមិនសូវមូលនៅក្នុងខ្លួនទេចន្ទលចាមកស្ទាបដៃស្ទាបជើងតិចដៃតិចជើងភ័យយ៉ាងនេះមកភ័យយ៉ាងនេះអីណោះសៃមកយ៉ាងតាបានសើតោះមកគោះទៅហើយណោះឥឡូវហើយចប់ចន្ទលទៅចូលដល់វែនខ្លួនហើយគេអត់ផត់ទេតិចដៃតិចជើងអីយ៉ាងហ្នឹងហាត់អីភ័យយ៉ាងណេះអ្នកគ្រូខ្លាមែនស្លូតសឹងអីបងប្អូនជីដូនមួយខ្លាសោះហ្នឹងអឺសំឡេងចន្ទលមិញពិបាកស្ដាប់បន្តិចសារសេវាឬរឿងត្រឡាត់ណាហើយដូចជារឿងឬអត់ដាច់ទេប៉ុន្តែឮសូរនេះរឿងឆាវអីប៉ុន្តែសំឡេងហ្នឹងអត់អីទេចន្ទលអសូតព្រោះហើយការលើកដាក់ការអីក៏ព្រោះដែរបើពីតបងបានស្ដាប់អត់កើតចាតែគ្រាន់តែខុសអក្ខរាវិរុទ្ធបន្តិចមិញទេចាលើឲ្យបន្ទុចា 80% ចុះឲ្យសេតូ 85% ចន្ទល 80 វាស្មើនឹង8លាន8លានបន្ទុថ្ងៃសិលឡើងថ្ងៃ15កើតខែអាសាឍនេះអាសាឍនេះគាត់អាចទៅវត្តបានពេលតំណេទៅវត្តទៅហើយសូត្រអាកាសល្អសូត្រទៅលោកឲ្យសូត្រសូត្រទៅបូជាសំឡេងទៅជាតិក្រៅឲ្យមានសំឡេងពីរោះសពតិនឹងធម្មតិនឹងជានិតិធម្មតិឈ្នះអស់ទានទាំងពួងឃើញទេស្មូទៅជាបនជាកសលនឹងឈ្មោះថាយើងបានដាំពូជនៅសំឡេងពីរោះនៅក្នុងព្រះធម៌ចាចង់អត់អីណាកូនណាចាចន្ទថាអស់សេបឆប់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 ទៀនរៀងតតបំខំប្តឹងដើមចន្ទសេបឆប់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 ព្រះគុណកោព្រះប្រែប្រែកោសំឡងចន្ទមួយថ្ងៃព្រះអង្គក៏អត់លើសំឡេងគាត់ពេចឡើងមកស្មូតរបត់អើអបការមកផងណាបងប្អូនចាមើលចង់រៀនស្មូតប្រះប្រះសំឡេងអាចតតមកតាមចាំលេខនៅ Telegram ខ្ញុំកណាខ្ញុំដាក់នៅ caption នៅខាងលើហ្នឹង
con anh chết thật sâu đặt men lư nè kêu hai sao đạp đặt bám thứ sâu sầm lên long ping đăng từng ơi thì mong mình đang là câu hai con ở lư tới chết thật sâu tới là hot cơ bản đào sân tư lên sập ba đấy chưa? Mình lưu sâu long long cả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  long chẳng á? Long con xưa ta câu ở nhà cụ tập con bàn ốp nhà cụ tham lập bán con thở sâu ngay tay con tập luận an bàn tệ đời xa con thở lọ cạn cái nhé mà sâu mua là rõ. Ôi mình mệt to tập đặt cả năng bán mua tệ pra chưa mà cha. Mấy này ở bà bạn đạp nằm mình bắn tạ đăng tha sầm lấy đăng còn ba chương môn tiếng ca lực đạ tiếng ca pra ơn tiếng ca thanom tiếng sầm tu lập bươn còn ba chương môn đăng thành trắng á bắn tay còn tạ tham mấy nhá còn tạ lưu sầm lấy lòn à lơ tiếng ok đăng đạp xây mặt lòn ẩn hai pê đây là phụ hai con đập bật bàn tiệt chẳng á đập bật bàn chà đập bật bàn chà từ từ anh chẳng bật đạo sân lấy ạ con sân mở lấy đẹp xây sân chẳng mơ mua bị lòng tiệt à ayo đòn nào thêm mình mà bật đòn ta sầm bông rong buông xuống ôi thục chơi kêu tôi kêu thăm kêu sủng ba kêu sủng năm xóm riêng phải chung khné khăn ông tin đi xóm ai khôn xóm đi na mô tư hai ai luôn tay cầm ai miệng ra ạ ra ơ cần lúc chợ lên thịt chợ lại bông bồn thêm pi mau buộc buộc quạt chờ nó lời về đặt ong group cha ba niên khi nhau một rồi ha sập pram nè con người đặt ong con người đặt ong có chạy cầm chạy đặt chờ group qua giờ này អូនអង្គាយប្រែបានអមរំចិត្ត
ចង់ស្ដាប់បងពៅសូត្រណាស់បងសូត្រពីរោះណាស់អរគុណអរគុណច្រើនបងចា៎ជាអូនដល់ពីបងអញជាបងដល់ជាអូនទេចា៎គេថាតម្រូវចិត្តរបស់មនុស្សមិនបានទេមនុស្ស10ចិត្ត10ចាជួនកាលគេពេញចិត្តបែបសម្លេងនឹងខ្ញុំទៅអឺខ្លះក៏អត់ពេញចិត្តទៅអញ្ចឹងណាចាបែខែតាំងចិនសុំទៅអ្នកគ្រូកូនមិនបានចូលរៀនឯងអត់បានចូលរៀនច្រើនខែហើយសិពេញចាំមើលគ្រូដកចេញពីក្នុងក្របហើយអានតកូនសិស្សអ្នកគ្រូសំណប់អត់ចូលរៀនទេស្ដាប់តែអ្នកគ្រូស្មូតរយយប់អរគុណសាធុអរគុណអយោចាអរគុណសាធុសាធុអេដូចជាក្រាន់បាយជើងម្សិលមិញឯចាក្រាន់បាយជើងម្សិលមិញម្សិលមិញដូចជាពិបាកស្ដាប់ណាស់តែអក្ខរោរត់មិញនេះខុសកន្លែងនោះបន្តិចកន្លែងសំដែងយៈយៈមកការបាទេហាសំដែងយៈមកការបាទេហាយៈមកការបាទេហាចាមិញលឺសូដូចជា2អមិញអត់អីទេមកបណ្ដនគាត់បើជើងមុនចាគាត់បើជើងមុនរឿងពងអស់កតួយជើងមុនប៉ុន្តែនៅតែមានចំណុចខ្វះខាតនៅថែមទៀតព្យាយាមទម្លាក់អក្ខរាវិរុទ្ធហ្នឹងឲ្យរឿងធន់ជាងនឹងបន្តិចពងអស់ខ្លាំងជាងនឹងបន្តិចសំឡេងឲ្យបែបមនោសញ្ចេតនាលងលោចតិចមកគឺប្រុសខ្លាំងហើយចាបានចង់ដឹងពិន្ទុមែនទេមានតែចង់ដឹងពិន្ទុទៀតបាន6លានកន្លះពិន្ទុហើយចា6លានកន្លះពិន្ទុហើយច្រើនហើយចាគាត់បាយជាងម្សិលមិញណាចាលើកដាក់ទៀតតាសុភាពចាំឲ្យស៊ីណាចង់ក្រោយនៅកំស្រានមួយទៀតមុខស្អាតណាកំស្រានណាអ្នករតនគិរីសម្បូរទឹកសន្សើមចឹងសាច់មុខស្អាតពណ៌សម្បល់ស្រស់ថ្លាចាចាអរគុណស្ងាត់ដល់កោឲ្យបងអូនម្សិលមិញងើបតាំងពីម៉ោង3កន្លះរៀបភ្លឺងើបមេឃអាប់ម៉ោង3ម៉ោង4ចេញទៅបញ្ចុះខណ្ឌសីមានៅក្នុងខេត្តតកែវពេលព្រឹកមួយថ្ងៃវត្តល្ងាចអ្នកគ្រូសំបត្តិអនិច្ចាអធិស្ឋានពេលនេះវគ្គនេះខ្ញុំបង្រៀនស្មូតអត់អាចសូត្របត្តិអីក្រៅពីបង្រៀនពួកគាត់ទេអញ្ចឹងណាអើយបោជីបោជីផ្លទីរាងសាសលបាបកុសលតាំងចិត្តដាររំលឹកនឹកគុណព្រះតាមាហើយតាមប្រកាសសូមលះណាប្រ
sống đây dẫn mẹ cắn cắt đạch mẹ nè bông xa nà là ôi chẳng tất nè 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 mấy ơn cảm ơn khá lơ tha mạch bông ạc băng mà sạp bông mọc dù hai khi châm cho chật bông tăng châm cho chật bông nào khi châm cho chật mọc này ôn ai cho chú mục cho riêng bàn ta ôn cha cái bọn nè bắt áo bóng chân phân thênh cầm cất lòng sáng na thầm ngày đập trăm ngày á sát môi rôn chia nát có lỗ xa bế tổng thông khăn phân ta sáng na cũng chăm vô xa bày khai chọp bảy khai tăng chân ta hồi sát thiên bà đẹp văn bồ chí cứ chí trọt miễn là ni sống bảy khai tốt có thêm chí trọt càng thân tiền à thằng bồ chí xôm trẹp lăng bần trôi vô ta tập thi miền cho vật ba để bắt cho phát tiền lấy cô nập biển nên tay hòm à sập hiệp chị em à mối tiết sắc cầm xăm xả có lại mùi tiết đó mình cầm mà nè chà sắc tháp na xong chà hai chị em lùm nâng trăm tông á trăm tông nâng giờ mấy bị lơ sma bản na cứ thử từ đầu khổm sma admin lươn tơi thế nè chà sự phép đã bị chồng đập bẹt cả đường lươn tơi hưởng khay tơi khay tơi mạnh nhất nhé lực đặt từ hào cha hai ơn của mình thì là đập bẹt một thì vô tới sáng thế tập bộ mơ mơ cọt cá xem lên cọt cá tập bẹt lấy sáng mực non camera coi sáng thì ai đến thoát được sáng này phía diêm đặt tông ao sma ắt ao lươn nhọp lươn nhọp lươn vờ ấy thế na sập hiệp na tơ pin na ấy sma liên tục sầm lề nhá cha liên tục sầm lề còn ba chiếc mà sao mạnh bằng tê cha tập thấy cái này giờ thấy giờ bật bóng sập tê à tập về trắng vì đường ao tầng hai mà bao dương hưởng khơi bệ đầu dương hưởng nhọp đi tới dương pra sầm lề ắt ban lo tê công phay nè cứ bong bong cho mùi kla tê ở đây tê cầm phay ở đây tê cha ban lăng bong mùi bong lên bong tụ hai ở đây tê chặt sập phi rồi hai còn ba hai là mồm hay nát bọt đang châu bong man này mà tất để bây giờ tất này con tổn ở mà tất để châu môn mà ờ ở đây đây còn ba cái bọn đang nghe được ở khnê nát phần năng cho sập hẹp cha ta xin na ta còn cha chỉ đồng bóng con sập hẹp xuân trung chích tì cầu này là khi mà sang tập muốn chỉnh cho vào đây nha đặc tên là tây độ cha ta xa cha đầm tâm can khai an khai chất xong an cả bốn tiền chú bèn trái rốn đôi xa thiên á sáng bột chiếc tình trang khla Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ับก้นเปรียสามหายปรำตาสตงแหลงกนังมวยเปรียองจองตังตงตงใจบอบอันอังปีอังพีเนสกรมสมอังพระดังสัญจังต่อไตรกองใบสำดานทอดอประจังต้องตั้งกับวันตั้งสนวันสถาปนาสมองวันปณิบันเจนสลอนขนองสังนารำตรงสักยังแม่งตั้งตั้งดังมีเนียงเปรียดแล้วยังแม่งตาบาดได้หายังเปรียบใบดาแจงตาฉันให้แต่งประมีก็บนคนบาตาสินะจ้าไทยประจับไว้ก่อนบากรบตะคณีนั่งสำเลยนั่งอ่อนยออ่อนละเวยเหืองทงนจึงมนบันติงสเตอร์ตะสรากระตุยตีอินติเตจ้าสเตอร์สรากระตุยตุยอินติเตเชียร์เยี่ยมตำแหละเหืองทงนจึงนั่งตีสังกัดในปีบากระดากระตุยจองนั่งอักราบรถน้องเตียงเหืองทงนจึงนั่งตีให้เลือบื้นบานหายมันบัดอายเลื่อนจีนังด้วยก็บัดอายยืดจีนังได้บานหายตองนั่งปิดบานจ้าแทนแต่สังกัดปีอันติ๊งติ๊งมาโอเคจ้าบานหลังจัดสับพีรอยสินะจ้าผมปลีนเป็นตุ้งนะจ้าเอ็งมันจะคู่เปิลที่เป็นตุ้งสตัมมาเลียนปีเลียนใบเลียนผมใบผมบุญเลียนต่างโยต่างนาที่เป็นตุ้งนั่งขวัญบาจึงมนสำเร็จอันโยสำเร็จทงนสำเร็จขวัญบาต้องออกนี้นั่งไงแน่จ้าคำสร้างสดบานไหนก้นสดบานไหนบักมูสดบานหรือบักมูสดบานหรือจ้าไม่นั่งโซต้องออกในหายออกให้เธอเองอายุกําสร้างโซตบ้านเนี่ยจ้าบักมูดจ้าบักมูดพออัดเลยเต้บักมูดจ้าอะไร
ចាបានណែអូចាតាមបានទេនៅភ័យណែនៅភ័យអូយនៅភ័យទៀតចាំមកទឹកក្រោយទៅភ័យទាំងអស់គ្នាទឹកក្រោយនៅតែភ័យម្ល៉េះសាសភ័យណែដល់ខ្ញុំពីបើតក្រោយក៏លោកបានអស់ភ័យសិនទៅចាំវយអីណាគ្រូស្ដាប់មកអញ្ចឹងចាំវយអីណាគ្រូស្ដាប់មកអញ្ចឹងចឹងអស់គ្នាណាគ្រូជម្រាបលាទាំងអស់គ្នាណាគុណពោចាសុខសប្បាយសប្បាយល្អទាំងអស់គ្នាណាអូយបងប្អូនថ្ងៃនេះដូចជាអស់ខ្យល់មែនតើពង្រៀនចាពីថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង7ដល់ម៉ោង9ពេលដើមរៀនតាមម៉ោងតែឡើយដល់ពេលកូនសិស្សគាត់ចុះឈ្មោះចូលរៀនច្រើនអញ្ចឹងទៅអពេលអញ្ចឹងទៅគឺរៀននៅពីកានម៉ោងទៅតាមម៉ោងដែរហ្នឹងចាហើយມັນកំណត់តោះទៅចប់បានឲ្យពួកគាត់ចេញទាំងអស់គ្នាទេបើបងប្អូនណាកូនណាគាត់រៀនអឺហាអូក៏សូត្រហើយអញ្ចឹងទៅគាត់អាចអឺចាអាចទៅមុនបានគាត់មានកិច្ចការងាយអីពេកទៅទៅនៅចឹងអត់អីទេបងប្អូនអឺនឹងខ្ញុំនឹងក៏អត់បានសូត្រធម្មទានទេដែរដូចអស់ខ្យល់ខ្លាំងហើយស្អែកត្រូវចាចេញដំណើរជូនព្រះមេត្តាទៅកំពង់ឆ្នាំងហើយចឹងទៅងើបប្រយោគទៀតម៉ោង5ឯឡានគេមកយកហើយចឹងទៅវារឿងអស់ខ្យល់បងអូនទាំងអស់គ្នានឹងចាំទៅដែរទៅពេលមុនអេសាអេជម្រាបសួរបងប្អូនទាំងអស់ជម្រាបសួរបងយាយតាមិញមីមិញមីទៅទឹកចេញហ្នឹងណាចឹងប៉ុណ្ណឹងចឹងណាបងប្អូនណាជូនបងជូនកសលចាទាំងអស់គ្នាចាហើយអឺប្រហែលជាជប់បន្តិចហ្នឹងចាបាននឹងខ្ញុំប្រហោះអឺសូត្រតេតងបុតអាសាលហកបូជាមិញហ្នឹងថតជាវីដេអូប្រហោះណាជូនបងជាកសលស្មារតីអស់គ្នា